ទាំងអស់គ្នារាប់បញ្ជាខ្ញុំគឺរបស់អង្គការដើម្បីឲ្យមិត្តចេញពីមន្ទីរពេទ្យនេះភ្លាមទាំងអស់គ្នាត្រូវចេញពីភ្នំពេញទៅធ្វើការនៅមូលដ្ឋានលោកអើយសុំមេត្តាអ្នកអសូរឲ្យយើងខ្ញុំបានទីនេះផងចុះអ្នករបួសជាទម្ងន់មិនអាចធ្វើដំណើរទៅកើតទេតើណាដល់បានត្រូវតែចេញភ្លាមមក លោកសូមមេត្តាឲ្យយើងខ្ញុំបានព្យាបាលអ្នករបួសជាទម្ងន់ទាំងនេះពួកអារបួសអស់នេះវាជាខ្ញុំបម្រើរបស់ពួកចក្រពត្តដែលជាអ្នកធ្វើអាណានិគមបំផ្លិចបំផ្លាញធ្វើឲ្យជាតិមានទំភូមយើងខិនខោចអាប់អោនថោកទាបបើអស់នេះត្រូវងាប់បាញ់សមពួកមិត្តឯងក៏អញ្ចឹងដែរព្រោះមិត្តឯងជាអ្នកខិតខំសង្គ្រោះជីវិតពួកអាក្បត់ជាតិទាំងអស់នោះ សូមមិត្តទទួលនៅសេចក្តីកោតសរសើរក្នុងភិតរៈភាពអំពីខ្ញុំយើងខ្ញុំទាំងអស់គ្នានៅទីនេះមានសេចក្តីសោមនស្សរីករាយនិងមានកិត្តិយសស្រួលជាអតិបរមាការយកអំណាចរបស់មិត្តនៅភ្នំពេញ ពួកទាហានជាតិពួកទាហានខ្មែរក្រហមបានបំផ្លាញអធំភេកិច្ចៈនិងសម្ភារៈសឹករបស់កងទ័ពលន់នល់នៅវិមានប្រធានាធិបតីនៅចំការមនខ្មែរក្រហមបានបំផ្លិចបំផ្លាញខ្ទេចខ្ទីនៅអ្វីៗដែលមាននៅទីនោះ នៅក្រសួងការពារជាតិនៃរដ្ឋាភិបាលលន់នល់ពួកទាហានខ្មែរក្រហមក៏បានចូលទៅបំផ្លិចបំផ្លាញអ្វីៗដែលនៅទីនោះដែរ
ាទិដ្ឋភាពនៃអគ្គសេនាធិការកងទ័ពលន់នល់